រៀបចំខ្លួនពីអ្នកនេះទៅណាកូនទៅហាតាណាចុងសប្តាហ្នឹងម៉ាម៉ារៀបចំអេធ្វើអីនេះមកហេងឆ្លាមមកកូនអូគីវទៅឡើងជីងអស់គ្នាមកមកមកលើកអេប្រវត្តិគេចាyou
ម៉ាអូតើបើតាមបងបងអ្ហ៎បើមកបើឡកនអូម៉េចម៉េចជីទេកូនអាហ្នឹងជាចន់ជា